ព្រះយេស៊ូវបានយាងមកលើផែនដីព្រះអង្គគឺជាពន្លឺបំភ្លឺជីវិតយើងទាំងអ្វីដែលយើងជួបព្រះអង្គផ្ដល់សេចក្តីសង្ឃឹមមកកាន់ជីវិតយើងព្រះអង្គគង់នៅជាមួយយើងនៅពេលដែលស្ថានភាពលំបាកតែព្រះអង្គមិនគ្រាន់តែនិយាយថាខ្ញុំគឺជាពន្លឺបំភ្លឺពិភពលោកទេប៉ុន្តែព្រះអង្គមានព្រះបន្ទូលថាអ្នកគឺជាពន្លឺបំភ្លឺពិភពលោក Welcome to session number 4 of Living a Legacy. Today I'm going to show you how you can build habits that lead to success. If you want to be successful, you are at the right place. If you missed the previous session, please make sure to go back right after this session and to watch them. Before we start, please like this video and share it with your friends. Every January, I make a very interesting observation. When I go to the gym, it's so difficult to find a machine that's still free. Everybody's working out, taking a selfie. Hey guys, I'm working out. And then, end of January, I look around, there's like, where are all those people? They somehow just disappeared and they never come back. And I had a friend, actually a work colleague, he said one day, guys, I'm gonna become a runner. But he bought excellent shoes, a very nice shirt, and probably the most expensive sport watch. But he never went running, not one single time. Successful people do consistently what other people do occasionally. Spiritually thriving people spend regular time with God. Jesus never said, I just can't find the time to pray. We read in Luke 5:16. So he himself, Jesus, often withdrew into the wilderness and prayed.
Or Paul, probably the most busiest person in the planet, never said, I don't have time to go to church. ឬក៏លោកប៉ូលដែលគឺជាម្នាក់ដែលរវល់ជាងគេនៅក្នុងលោកនេះគាត់មិនដែលមានប្រសាសន៍ថាគាត់គឺជាម្នាក់ដែលរវល់ឬក៏អត់ដែលទៅព្រះវិហារឡើយ We read in Acts 17:2, Paul had the habit to go to the synagogue. As was his custom, Paul went into the synagogue. ដោយយើងអាននៅក្នុងកិច្ចការចំពុក17ខ2លោកប៉ូលបានចូលទៅសាលាប្រជុំតាមទម្លាប់របស់លោកព្រមទាំងវែកញែកគម្ពីរជាមួយនឹងពួកគេរាល់គ្នាក្នុងថ្ងៃសាបាតក្នុងអំឡុង3សប្តាហ៍ Daniel stood out when he and his three friends went to Babylon. លោកដានីយ៉ែលគាត់បានក្រោកឈរឡើងជាមួយនឹងមិត្តភ័ក្តិរបស់គាត់3នាក់ទៀតនៅក្នុងទីក្រុងបាប៊ីឡូន And they enrolled in a traineeship program, but Daniel said, I will not eat the king's food. ហើយគេមានច្បាប់នៅក្នុងប្រទេសនោះហើយប៉ុន្តែលោកដានីយ៉ែលបានបដិសេធថាខ្ញុំនឹងមិនបរិភោគអាហាររបស់ស្ដេចឡើយ And the four guys stood up so much. ហើយនេះបរិះទាំង4នាក់នេះគាត់បានក្រោកឈរខ្លាំងមែនទែន That they were 10 times better than all the other trainees. ហើយគាត់ទាំង4នាក់គឺជាអ្នកដែលមានកម្លាំងឬក៏មានប្រាជ្ញា10ដងលើសអ្នកដែលទៀតដែលគាត់វឹកហាត់ជាមួយគ្នា The king impressed Daniel, so he made him ruler over the whole province of Babylon. ស្ដេចបានមានចិត្តសពហាតីជាមួយនឹងលោកដានីយ៉ែលមែនតើបន្ទាប់មកគាត់បានដំឡើងឋានៈរបស់លោកដានីយ៉ែលដើម្បីឲ្យត្រួតត្រាអស់អ្នកដែលមានប្រាជ្ញទាំងឡាយ And the chief prefect over all the wise men. ហើយគ្រប់គ្រងនៅប្រទេសនោះផងដែរ We all have similar objectives, អ្នកទាំងយើងទាំងអស់គ្នាមានវត្ថុបំណងប្រហាក់ប្រហែលគ្នា but we get different results. ប៉ុន្តែយើងទទួលបានលទ្ធផលខុសប្លែក Have you ever heard of a football team that said in the beginning of the year, អ្នកទាំងអស់គ្នាធ្លាប់ឮអត់នៅធ្លាប់មានក្រុមបាល់ទាត់មួយចំនួនថាខ្ញុំចង់ខ្លាយទៅជា we want to become last? យើងចង់ខ្លាយទៅជាអ្នកដែលទាត់បាល់ចុងក្រោយគេ Maybe you have heard, I have never heard of such a team. បើសិនជាអ្នកទាំងអស់គ្នាបែរជាអ្នកទាំងអស់គ្នាធ្លាប់ឮប៉ុន្តែខ្ញុំមិនដែលបានឮក្រុមអីចឹងទេ We all want to become first. យើងទាំងអស់គ្នាម្នាក់ចង់ខ្លាយទៅជាម្នាក់ដែលនៅមុនគេអ្នកទី1 But why is it that actually only few make it to the top? ប៉ុន្តែហេតុអីបានជាញឹកញយមែនតែនភាគច្រើនមានតែ2-3នាក់ទេដែលឈោងចាប់នៅគោលដៅមួយនោះដល់ Because willpower is not enough. ពីព្រោះថាគោលដៅដែលយើងថាយើងនឹងធ្វើអ្វីមួយវាអត់គ្រប់គ្រាន់ទេ An objective does never give us sufficient motivation and energy to keep going. ពីព្រោះថាវត្ថុបំណងដែលយើងចង់ធ្វើអ្វីមួយនោះវាអត់អាចឲ្យធម៌ពលយើងគ្រប់គ្រាន់ដើម្បីយើងសម្រេចនៅគោលដៅឬក៏ជំរុញទឹកចិត្តយើងគ្រប់គ្រាន់នោះឡើយ The Apostle Paul said, លោកប៉ូលបាននិយាយថា I don't really understand myself, for I want to do what is right, go to the gym, work out, but I don't do it. ខ្ញុំមិនយល់ពីអ្វីដែលខ្ញុំធ្វើទេកិច្ចការណាដែលខ្ញុំចង់ធ្វើខ្ញុំមិនធ្វើរីឯកិច្ចការណាដែលខ្ញុំស្អប់ខ្ញុំបែរទៅជាធ្វើវិញ Instead, I do what I hate. I eat candies. ជំនួសឲ្យនៅអ្វីដែលខ្ញុំស្រឡាញ់ខ្ញុំធ្វើអ្វីដែលខ្ញុំស្អប់ខ្ញុំញ៉ាំអ្វីដែលផ្អែម I want to do what is good, but I don't. ខ្ញុំចង់ធ្វើអ្វីដែលល្អប៉ុន្តែខ្ញុំអត់ធ្វើវាទេ I don't want to do what is wrong, but I do it anyway. ខ្ញុំអត់ចង់ធ្វើអ្វីដែលគិតថាវាខុសប៉ុន្តែដឹងថាម៉េចខ្ញុំធ្វើវារហូត When I want to do what is right, I inevitably do what is wrong. ខ្ញុំនៅពេលដែលខ្ញុំចង់ធ្វើអ្វីមួយដែលត្រូវប៉ុន្តែហេតុអ្វីបានជាខ្ញុំតែងតែធ្វើអ្វីមួយដែលជាអ្វីដែលខុស So we need a system to be successful. យើងត្រូវការប្រព័ន្ធឬក៏ជាគម្រោងអ្វីមួយដើម្បីធ្វើវាឲ្យជោគជ័យ Daniel had a system to become spiritually successful. លោកដានីយ៉ែលគាត់មានប្រព័ន្ធគាត់ដើម្បីធ្វើឲ្យគាត់ខ្លាយទៅជាម្នាក់ដែលជោគជ័យ Daniel developed the habit to pray regularly. គាត់បានអភិវឌ្ឍទម្លាប់របស់គាត់ដើម្បីអធិដ្ឋានជាទៀងទាត់ In Daniel 6:3 we read, He got down on his knees 3 times a day and prayed and gave thanks before his God. And now watch this, as he had done previously. នៅក្នុងដានីយ៉ែលចំពុក6ខ3ក្នុងចំណោមមហាមន្ត្រីទាំង3រូបនិងមេទ័ពទាំងអស់លោកដានីយ៉ែលប្រសើរជាងគេ
ព្រោះលោកមានប្រាជ្ញាឆ្លៀសវៃបំផុតព្រះរាជាបានមានបំណងតែងតាំងលោកឲ្យគ្រប់គ្រងលើអាណាចក្រទាំងមូល Daniel developed the habit to pray regularly. លោកដានីយ៉ែលបានអភិវឌ្ឍនៅទម្លាប់របស់គាត់ដើម្បី And that's- អធិដ្ឋានជារៀងរហូត And that's why he was spiritually thriving. បន្ទាប់មកអញ្ចឹងហើយបានជាគាត់ទទួលបានព្រលឹងវិញ្ញាណយ៉ាងពេញបរិបូរណ៍ So forget the willpower. ឥឡូវយើងបំភ្លេចរាល់អំណាចឬក៏ធម៌ពលដែលយើងមានសម្រាប់គោលដៅឬក៏ឆន្ទៈរបស់យើង What we need is who power. ឥឡូវអ្វីដែលយើងត្រូវការតើឆន្ទៈឬក៏មធ្យោបាយដែលយើងត្រូវការថាតើយើងទៅជាអ្នកណា Or in other words, you have to ask the question, who do I want to become? ឬក៏ជាសំណួរមួយទៀតដែលយើងអាចថាតើខ្ញុំចង់ខ្លាយទៅជាអ្នកណា So I invite you to leave a comment. Write in the comment, who do you want to become? ឥឡូវខ្ញុំសូមអញ្ជើញអ្នកទាំងអស់គ្នាសរសេរចុះនៅក្នុង comment របស់ពួកយើងសរសេរមកមតិរបស់យោបល់របស់អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចង់ខ្លាយទៅជាអ្នកណាម្នាក់ So the mistake we are making, actually, we're look at what we should do. ជាញឹកញយនៅអ្វីដែលយើងកំហុសឆ្គងដែលយើងធ្វើគឺយើងតែងតែគិតថាតើយើងចង់ខ្លាយទៅជាអ្វីយើងចង់ធ្វើអ្វី For instance, not eating candy anymore. យើងថាយើងអត់ចង់ញ៉ាំស្ករគ្រាប់ឬក៏អ្វីផ្អែមទៀតទេ Instead, we should focus on who do we want to become. ជំនួសឲ្យការទាំងអស់នោះយើងត្រូវគិតថាតើខ្ញុំចង់ខ្លាយទៅជានរណា I want to become a runner. I want to become a successful business person. ខ្ញុំចង់ខ្លាយទៅជាអ្នករត់ប្រណាំងយ៉ាងលឿនឬក៏ខ្ញុំចង់ខ្លាយទៅជាអ្នកជំនួញដែលមានភាពល្បីល្បាញ I want to be financially successful. ខ្ញុំចង់ខ្លាយទៅជាអ្នកដែលមាន I want to be someone who is in shape. ខ្ញុំចង់ខ្លាចទៅជាអ្នកណាម្នាក់ដែលគាត់មានរាងស្អាត So the best way to change your habits ឥឡូវអ្វីជាមធ្យោបាយដ៏ល្អបំផុតដើម្បីផ្លាស់ប្ដូរទម្លាប់របស់អ្នក is ទាំងអស់ to គ្នា focus on who you want to become ឥឡូវយើងចង់ផ្ដោតអារម្មណ៍ថាតើអ្នកទាំងអស់គ្នាចង់ខ្លាចទៅជានរណា and not on what you should achieve. មិនមែនថាតើយើងចង់ខ្លាចទៅជាអ្វីឡើយ Sheen Colley said, "Our habits will make us or break us." លោក Shin Kelly បាននិយាយថាទម្លាប់របស់យើងអាចដំកើងយើងឲ្យឡើងទៅមុខឬក៏បំបាក់យើង We become what we repeatedly do. យើងនឹងខ្លាចជានរណាម្នាក់ដែលយើងអនុវត្តធ្វើវាជារៀងរាល់ថ្ងៃ I invite you to look at the goals you set in session number 2. ឥឡូវខ្ញុំសូមអញ្ជើញអ្នកទាំងអស់គ្នាមើលទៅកាន់គោលដៅរបស់អ្នកទាំងអស់គ្នាដែលយើងបានធ្វើនៅក្នុងមេរៀនទី Did you define who goals or what goals? 2តើអ្នកទាំងអស់គ្នាអាចដឹងពីខ្លួនឯងអត់ថាតើអ្នកទាំងអស់គ្នាចង់ធ្វើជានរណាគេម្នាក់ចង់ខ្លាចជានរណាគេម្នាក់ឬក៏អ្វីគេដែលអ្នកទាំងអស់គ្នាចង់ធ្វើ Ask who do I want to become? ឥឡូវសួរខ្លួនឯងថាយើងចង់ខ្លាចទៅជានរណា Because identity shapes actions. ពីព្រោះថាអត្តសញ្ញាណបានកែតម្រង់ឬក៏ធ្វើឲ្យយើងខ្លាចទៅជានរណាម្នាក់ដើម្បីឲ្យយើងធ្វើសកម្មភាព Don't say I stopped smoking. កុំនិយាយថាខ្ញុំឈប់ជក់បារីហើយ Say I am a non-smoker. ត្រូវនិយាយថាខ្ញុំអត់ចេះជក់បារីទេ I am an ambassador for Christ. ខ្ញុំគឺជាទូតរបស់ព្រះជាម្ចាស់ I am someone who manages my finances successfully. ខ្ញុំគឺជាម្នាក់ដែលគ្រប់គ្រងថវិការបស់ខ្ញុំបានយ៉ាងជោគជ័យ I am a runner. ខ្ញុំគឺជាអ្នកដែលរត់យ៉ាងពូកែ So the goal is to solve the life's problems with the least effort and energy possible. ហើយឥឡូវគោលដៅរបស់យើងគឺក្នុងការដោះស្រាយនៅអ្វីដែលយើងធ្វើជារៀងរាល់ថ្ងៃដើម្បីដាក់នៅធម៌ពលយ៉ាងកាន់តែតិចកាន់តែប្រសើរយើងនឹងព្យាយាមដាក់នៅអ្វីដែលយើងធ្វើកាន់តែតិច Have you ever noticed when you have the choice that you choose always what takes the least amount of energy to do? អ្នកទាំងអស់គ្នាធ្លាប់ដឹងអត់ថានៅពេលដែលយើងតែងតែមានការសម្រេចចិត្តយើងតែងតែជ្រើសរើសអ្វីដែលយើងប្រើធម៌ពលតិចជាងគេ And this we can use now to our benefit when we want to install a new habit. ឥឡូវយើងអាចមើលទាំងអស់គ្នាថាតើយើងដើម្បីដាក់នៅទម្លាប់ថ្មីយើងត្រូវធ្វើម៉េច So are you ready? 1, 2, 3. អ្នកទាំងអស់គ្នារួចរាល់ហើយនៅ1 2 Ta-da! Here it is. នេះគឺជាអ្វីដែលយើងនឹងធ្វើ The magic habit loop. នេះគឺជាអ្វីដែលជាវេទមន្តដែលយើងនឹងធ្វើទម្លាប់ជារង្វង់មូល Ta-da! Let's have some fun, no? តើអ្នកទាំងអស់គ្នាសប្បាយអត់ All right, it starts always the same ឥឡូវ way. យើងចាប់ផ្ដើមតែងតែដដែល It starts with a trigger. ឥឡូវយើងចាប់ផ្ដើមជាមួយនឹងកន្លឹះ
You see something, you walk by the refrigerator, ឥឡូវអ្នកទាំងអស់គ្នាដឹងអត់ចំណាំមើលខ្លួនឯងនៅពេលដែលយើងដើរកាត់ទូទឹកកក you get bored, អ្នកទាំងអស់គ្នាធុញ you get hungry and see this piece of cake, អ្នកទាំងអស់គ្នាឃ្លានបន្ទាប់មកយើងឃើញនំមួយដុំ you get angry. បន្ទាប់មកអ្នកទាំងអស់គ្នាខឹងមែនតើ Then it leads to an action. បន្ទាប់មកវាបានដឹកនាំអ្នកទាំងអស់គ្នាទៅសកម្មភាព So you do the act, អ្នកទាំងអស់គ្នាបានធ្វើសកម្មភាព and then you get a reward. បន្ទាប់មកអ្នកទាំងអស់គ្នានឹងទទួលរង្វាន់ So let's look at how this works. ឥឡូវយើងមើលថាតើការទាំងអស់នេះវាដំណើរការយ៉ាងម៉េច You see the cake, ឥឡូវអ្នកទាំងអស់គ្នាឃើញនំម្ដុំ you eat the piece of cake, an action, អ្នកទាំងអស់គ្នាបានញ៉ាំវានេះគឺជាសកម្មភាព and you get a sugar rush, the reward. បន្ទាប់មកអ្នកទាំងអស់គ្នាទទួលបានជាតិស្ករទាំងអស់នោះគឺជារង្វាន់ You sleep a bit later, action, អ្នកទាំងអស់គ្នាចូលគេងយឺត you enjoy the 10 extra minutes of sleep, បន្ទាប់ reward. មកអ្នកទាំងអស់គ្នាបានទទួលដំណេកមួយយ៉ាងស្កប់ស្កល់បន្ You ទាប់មក pray with your kids and you feel happy. បន្ទាប់នៅពេលដែលអ្នកអធិដ្ឋានជាមួយនឹងកូនរបស់អ្នកទាំងអស់គ្នាអ្នកទទួលបានអ្វីដែលសប្បាយរីករាយ You eat a second hamburger and it feels so good. អ្នកទាំងអស់គ្នា Reward. ញ៉ាំ hamburger មួយបន្ទាប់មកអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអូវាល្អមែនតើ You work out and you feel fresh and with lots of energy. អ្នកទាំងអស់គ្នាបានហាត់ប្រាណបន្ទាប់មកអ្នកទាំងអស់គ្នាមានអារម្មណ៍ថាស្រស់ស្រាយខ្ញុំពិតជាខ្លាំងមែនតើ You see your Bible trigger, ឥឡូវអ្នកទាំងអស់គ្នាឃើញអត់ថាព្រះគម្ពីរគឺជាគន្លឹះ you read your Bible, action, អ្នកអានព្រះគម្ពីរនេះគឺជាសកម្មភាព reward, you feel so encouraged. បន្ទាប់មករង្វាន់នៅពេលដែលអ្នកទាំងអស់គ្នាអានហើយអ្នកទាំងអស់គ្នាមានអារម្មណ៍ថាទទួលបានការប៉ះពាល់ឬក៏លើកទឹកចិត្ត And then it goes back to the trigger. បន្ទាប់មកវាទៅជាគន្លឹះម្ដងទៀត You do a similar kind of action អ្នកទាំងអស់គ្នាបានធ្វើសកម្មភាពប្រហាក់ប្រហែលគ្នា and you get a similar kind of reward. បន្ទាប់មកអ្នកទាំងអស់គ្នាបានរង្វាន់ប្រហាក់ប្រហែលគ្នា How do we keep this cycle going on? តើយើងធ្វើអារង្វង់មូលនឹងឲ្យវាទៀងទាត់យ៉ាងដូចម្ដេច We want to make it obvious and easy. យើងចង់ធ្វើឲ្យវាងាយហើយនឹងងាយយល់ So first of all, make the trigger obvious. មុនដំបូងគេយើងធ្វើគន្លឹះរបស់យើងឲ្យវាឆាប់យល់ If you want to work out in the morning like I want, I put the shoes right next to the door actually the night before. បើសិនជាអ្នកទាំងអស់គ្នាចង់ក្រោករត់ពេលព្រឹកដូចខ្ញុំអ្នកទាំងអស់គ្នាគួរតែដាក់ស្បែកជើងនៅនឹងមាត់ទ្វារដូចដែលខ្ញុំធ្វើ So I see the shoes, go work out and I feel good. ខ្ញុំបានឃើញស្បែកជើងបន្ទាប់មកខ្ញុំបានទៅរត់ហាត់ប្រាណបន្ទាប់មកខ្ញុំទទួលបានអារម្មណ៍ល្អ If you want to read before you go to bed, put the book on your pillow. បើសិនជាអ្នកទាំងអស់គ្នាចង់អានសភៅមុនពេលអ្នកចូលគេងអ្នកគួរតែទុកសភៅអ្នកនៅក្បែរខ្នើយរបស់អ្នក If you want to eat fruits, put the fruits on your dining table. បើសិនជាអ្នកទាំងអស់គ្នាចង់ហូបផ្លែឈើអ្នកទាំងអស់គ្នាគួរតែដាក់ផ្លែឈើនោះនៅនឹងតុអាហាររបស់អ្នក Make the trigger obvious. ធ្វើឲ្យសកម្មភាពឬគន្លឹះទាំងអស់នោះវាងាយស្រួល Now make the action easy. ឥឡូវយើងធ្វើឲ្យសកម្មភាពងាយស្រួល Instead of saying, I want to read the entire Bible, just read one single verse a day. ជំនួសឲ្យក្នុងការនិយាយថាខ្ញុំចង់អានព្រះគម្ពីរមួយក្បាលនឹងឲ្យចប់យើងត្រូវនិយាយថាខ្ញុំនឹងអានព្រះគម្ពីរតែមួយគេមួយផ្ទាត់ If you want to work out, say, I'm going to work out for 2 minutes. បើសិនជាអ្នកទាំងអស់គ្នាចង់ថាខ្ញុំទៅហាត់ប្រាណខ្ញុំត្រូវនិយាយថាយើងទៅហាត់ប្រាណ2នាទីទេ It's easy, and actually it's very difficult to stop. វាស្រួលមែនតើប៉ុន្តែបន្ទាប់ពីយើងហាត់ប្រាណហើយយើងអត់ឈប់2នាទីទេវាពិបាក If you want to read only one paragraph a day. បើសិនជាអ្នកទាំងអស់គ្នាចង់អានតែមួយឃ្លាទេក្នុងមួយថ្ងៃ Very important with easy, start small. វាសំខាន់មែនតើក្នុងការចាប់ផ្ដើមអ្វីមួយស្រួលប៉ុន្តែវាតូចស្រួលហើយវាតិចតួចមុនដំបូងឡើយ Because otherwise you will be encouraged very quickly. បន្ទាប់មកបើមិនដូច្នោះទេអ្នកនឹងចាប់ផ្ដើមហើយអ្នកនឹងបាក់ទឹកចិត្តយ៉ាងលឿនមែនតើ Start small, make it easy, and then once it's going, you can grow it from there. ហើយអ្នកទាំងអស់គ្នាចាប់ផ្ដើមបន្តិចបន្តួចពេលមុនដំបូងឡើយហើយវាស្រួលនៅពេលដែលអ្នកទាំងអស់គ្នាបានអនុវត្តវាហើយវាជាប់លាប់អ្នកទាំងអស់គ្នាអាចអភិវឌ្ឍវាពីកន្លែងនោះ
To become successful, you need not only to build new habits, ដើម្បីខ្លាចទៅជាអ្នកជោគជ័យអ្នកមិនត្រឹមតែត្រូវកសាងនៅទម្លាប់របស់អ្នកទាំងអស់គ្នាទេ so you need to build good habits, អ្នកទាំងអស់គ្នាត្រូវតែកសាងទម្លាប់ល្អ and you need to break the bad habits. អ្នកទាំងអស់គ្នាត្រូវតែលុបបំបាត់រាល់ទម្លាប់ដែលអាក្រក់ចេញដែរ So how do we break bad habits? តើយើងត្រូវដាក់លុបបំបាត់ទម្លាប់ដែលអាក្រក់យ៉ាងណា So let's go back to our beautiful habit loop. Do you like it? អ្នកទាំងអស់គ្នាឥឡូវយើងចូលទៅមើលជាមួយនឹងទម្លាប់ដែលជារង្វង់មូលរបស់យើងដែលស្រស់ស្អាតនេះតើអ្នកទាំងអស់គ្នាចូលចិត្តអត់ If you think it's amazing, just put a comment right now. You like it. បើសិនជាអ្នកទាំងអស់គ្នាគិតថាវាល្អមែនតើសម្រាប់អ្នកទាំងអស់គ្នាសូមទៅសេនៅក្នុង comment របស់យើងថាអ្នកទាំងអស់គ្នាចូលចិត្តវា Okay, ready to break a bad habit. ឥឡូវអ្នកទាំងអស់គ្នារួចរាល់ហើយនៅក្នុងការលុបបំបាត់រាល់ទម្លាប់ដែលអត់ល្អ So we need to first remove the trigger. បន្ទាប់មុនដំបូងគេយើងត្រូវការដកនៅកន្លឹះចេញ So if you don't want to eat candies, បើសិនជាអ្នកទាំងអស់គ្នាអត់ចង់ញ៉ាំស្ករគ្រាប់ឬក៏អ្វីផ្អែម you take the candies off your dining table. អ្នកទាំងអស់គ្នាត្រូវដកអាស្ករគ្រាប់ហ្នឹងចេញពីតុអាហាររបស់យើងធ្វើម៉េចកុំឲ្យយើងឃើញ And second, we want to interrupt the action. បន្ទាប់មកយើងត្រូវតែបង្អាក់រាល់សកម្មភាពយើងដែលយើងចង់ធ្វើ So you put actually this bag of candy in the very, very back of your closet. គឺអ្នកទាំងអស់គ្នាត្រូវយកអ្វីដែលផ្អែមឬក៏ស្ករគ្រាប់ហ្នឹងដាក់នៅកន្លែងណាមួយដែលអ្នកទាំងអស់គ្នាអត់ឃើញ To make it so difficult or almost impossible to grab those candies. ដើម្បីឲ្យវាធ្វើថាយើងដើម្បីទៅយកអារបស់ហ្នឹងវាពិបាកមែនតើឬក៏គិតថាវាសឹងតែមិនអាចទៅរួចណា So if you want to stop looking at Facebook, បើសិនជាអ្នកទាំងអស់គ្នាចង់ឈប់លេង Facebook put your phone away. ដាក់ទូរស័ព្ទឲ្យឆ្ងាយ Don't leave it on your bed. កុំដាក់វានៅកន្លែងដែលយើងគេងកុំដាក់វានៅក្បែរកន្លែងដែលយើងអង្គុយ If you don't want to push ever again on this stupid snooze button, បើសិនជាអ្នកទាំងអស់គ្នាអត់ចង់ក្រោកពីដេកពឹងតែម៉ោងររហូតដើម្បីគោះប៊ូតុងម៉ោងរទេនោះ put your alarm clock several meters away from your bed. អ្នកទាំងអស់គ្នាត្រូវតែដាក់នៅម៉ោងររបស់អ្នកប្រហែលជា 2-3 ម៉ែត្រឆ្ងាយពីអ្នក When it rings, actually you have to get up out of your bed to turn it off. នៅពេលដែលវារឡើងអ្នកទាំងអស់គ្នាត្រូវតែក្រោកដើម្បីយកវាឬក៏បិទវា So there are 5 different triggers. ឥឡូវមានកន្លឹះ5ខុសៗគ្នា It can be a place. វាអាចទៅជាកន្លែង You probably don't overeat at the gym. ឬក៏អ្នកទាំងអស់គ្នាប្រហែលជាពេលបន្ទាប់ពីហាត់ប្រាណហើយយើងអត់ទៅញ៉ាំបន្តណា But it could happen when you're with your friends. ប៉ុន្តែវាអាចកើតឡើងបើសិនបើអ្នកទាំងអស់គ្នានៅជាមួយមិត្តភ័ក្តិ A trigger could be a time. ឬក៏កន្លឹះនឹងអាចទៅជាពេលវេលា You probably don't watch pornography when you're at church. អ្នកទាំងអស់គ្នាប្រហែលជាអត់មើលអ្វីផ្សេងទេនៅពេលដែលយើងមកព្រះវិហារ But when you're alone, tired in the evening, you might be tempted. ប៉ុន្តែនៅពេលដែលអ្នកទាំងអស់គ្នានៅម្នាក់ឯងឬក៏អ្នកទាំងអស់គ្នាអស់កម្លាំងប្រហែលជាអ្នកទាំងអស់គ្នាធ្វើវា It could be a certain mood, for instance, when you're hungry or angry. វាប្រហែលជាមានកលៈទេសៈមួយចំនួនដូចជានៅពេលដែលអ្នកទាំងអស់គ្នាខឹងឬក៏ពេលអ្នកទាំងអស់គ្នាឃ្លាន It could also be a moment or people. ឬក៏ដោយសារតែមនុស្ស You probably don't drink too much beer when you're with your church group friends. ប្រហែលជាអ្នកទាំងអស់គ្នាមិនពិសាស្រាច្រើននោះទេនៅពេលដែលអ្នកទាំងអស់គ្នានៅជាមួយមិត្តភ័ក្តិដែលនៅក្នុងក្រុមជំនុំ But you might take 1, 2, 3, 4, 10, I don't know how many beers when you're with your friends at Playa Hoxip. អ្នកទាំងអស់គ្នា 60. ប្រហែលជាញ៉ាំស្រា3 4ឬក៏10នៅពេលដែលអ្នកទាំងអស់គ្នាញ៉ាំជាមួយនឹងមិត្តភ័ក្តិរបស់គ្នានៅផ្លូវ60 So to build and break bad habits, we need a system. ដើម្បីកសាងនៅទម្លាប់របស់យើងបង្កើតទម្លាប់ឬក៏លុបបំបាត់រាល់ទម្លាប់អាក្រក់របស់យើងយើងត្រូវការប្រព័ន្ធឬក៏គម្រោងរបស់យើង This system is very easy. ហើយប្រព័ន្ធមួយនេះវាស្រួលមែនតើ It's after I blank, គឺមានន័យថាបន្ទាប់ពីខ្ញុំធ្វើអ្វីមួយយើងអាចចុចមក I will blank. ខ្ញុំនឹងចុច For instance, my morning routine. ហើយនេះគឺជាអ្វីដែលខ្ញុំទម្លាប់ធ្វើនៅពេលព្រឹករបស់ខ្ញុំវាចាក់ឫសទៅហើយ After I get up, បន្ទាប់ពីខ្ញុំក្រោកពីគេង I will brush my teeth. ខ្ញុំនឹងដុសធ្មេញរបស់ខ្ញុំ After I brush my teeth, បន្ទាប់ពីខ្ញុំដុសធ្មេញរបស់ខ្ញុំ I put on my running shoes. ខ្ញុំនឹងពាក់ស្បែកជើងដើម្បីរត់ After I work out, បន្ទាប់ពីខ្ញុំរត់ហើយហាត់ប្រាណហើយ I will take a shower.
ខ្ញុំនឹងងូតទឹកសម្អាតខ្លួន After I take a shower, បន្ទាប់ពីខ្ញុំងូតទឹកហើយ I will read my Bible. ខ្ញុំនឹងអានព្រះគម្ពីរ After I read my Bible, បន្ទាប់ពីខ្ញុំអានព្រះគម្ពីរ I will eat a bowl of cereals. ខ្ញុំនឹងញ៉ាំអាហារពេលព្រឹករបស់ខ្ញុំ Very easy system to implement. នេះគឺជាប្រព័ន្ធមួយយ៉ាងស្រួលមែនតើ This has become automatic now. I don't need to think about it anymore. ឥឡូវវាកើតជាទម្លាប់មួយយ៉ាងស្វ័យប្រវត្តិហើយសម្រាប់ខ្ញុំអត់ចាំបាច់គិតវាថាខ្ញុំត្រូវធ្វើអី And លេ when it becomes automated, it's actually a habit. ហើយនេះគឺជាអ្វីដែលជាទម្លាប់របស់យើង So let's look a bit closer actually how actually this happens when we install a new habit. ឥឡូវយើងទាំងអស់គ្នាកលេចមើលទាំងអស់គ្នាតើវានឹងមានអ្វីកើតឡើងនៅពេលដែលយើងចាប់ផ្ដើមដាក់ទម្លាប់ថ្មីចូល Scientists at the University College in London have shown អ្នកវិទ្យាសាស្ត្រនៅទីក្រុងឡុងដុងគាត់បាននិយាយថា that it takes 66 days to install a new habit. វានឹងចំណាយពេលអស់66ថ្ងៃដើម្បីយើងទទួលបានទម្លាប់ថ្មី This means that you have actually to go around this habit loop for many and once again many times. គាត់បាននិយាយថាយើងដើម្បីឲ្យមានទម្លាប់ថ្មីយើងត្រូវការទៅកន្លែងដែលទម្លាប់ជារង្វង់មូលមិញម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតច្រើនដងមែនតើ So here's a little disclaimer. Installing a new habit is no easy task. ឥឡូវខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាឬក៏រំលឹកអ្នកទាំងអស់គ្នាថានៅពេលដែលយើងចង់ដាក់នៅទម្លាប់ថ្មីវាមានហានិភ័យវាអត់ស្រួលទេ So how do we break down these 66 days? ឥឡូវតើយើងបំបែកជាមួយនឹងថ្ងៃ66ថ្ងៃនេះយ៉ាងណា First of all, the first 22 days or the first 3 weeks, we destruct the bad habits. ហើយមុនដំបូងគេបង្អស់នៅថ្ងៃទី22ដំបូងគឺជាថ្ងៃដែលមានការរំខានពីទម្លាប់ដែលអត់ល្អរបស់យើងដែលយើងធ្លាប់មានពីមុនណា Then the next 3 weeks we install new habits. បន្ទាប់មក3អាទិត្យចុងក្រោយ3អាទិត្យបន្ទាប់ទៀតយើងចាប់ផ្ដើមដំឡើងឬក៏បញ្ចូលជាមួយនឹងទម្លាប់ថ្មីរបស់យើង And finally we integrate the new habits. បន្ទាប់មកវាខ្លាចទៅជាសមាហរណកម្មគឺជាអ្វីដែលយើងធ្វើបញ្ចូលវាជារៀងរាល់ថ្ងៃ And that's where it's really becoming very, very interesting. ហើយអ្វីដែលនឹងចាប់អារម្មណ៍យើងនឹងខ្លាចទៅជាកន្លែងមួយដែលយើងចាប់អារម្មណ៍មែនតើ We reach this green point where everything is automated. យើងអាចមើលនៅកន្លែងបៃតងនេះគឺជាអ្វីដែលស្វ័យប្រវត្តិ That's where it doesn't take any effort anymore. វាយើងមិនបាច់ចាំចំណាយកម្លាំងថែមទៀតទេ But I must say all change is hard at first. ខ្ញុំត្រូវតែនិយាយថានៅពេលដែលយើងចង់ផ្លាស់ប្ដូរអ្វីមួយឬក៏សាកអ្វីមួយថ្មីវាតែងតែលំបាកនៅពេលមុនដំបូង It's messy in the middle. វាតែងតែរញ៉េរញ៉ៃនៅពាក់កណ្ដាល But you know, it's so gorgeous at the end. តែអ្នកទាំងអស់គ្នាដឹងតែវាពិតជាមានការស្រស់ស្អាតមែនតើនៅចុងបញ្ចប់ Because if it were messy, it wouldn't be a real change. បើសិនជាវាអត់រញ៉ៃវាអត់មានការរញ៉េរញ៉ៃទេវានឹងអត់មានអ្វីផ្លាស់ប្ដូរឡើយ So our goal is to become, or actually to reach this point where everything becomes automated. ហើយគោលដៅរបស់យើងត្រូវការទៅដល់កន្លែងមួយនេះដើម្បីឲ្យអ្វីទាំងអស់ជោគជ័យ All the successful people actually have installed good habits. រាល់អ្នកដែលមានជ័យជំនះទាំងអស់គេបានដាក់នៅទម្លាប់ដែលល្អចូល And I want to ask you the question, if you look at your habits and what you're doing, ហើយខ្ញុំចង់សួរសំណួរអ្នកទាំងអស់គ្នាថាតើអ្វីដែលអ្នកទាំងអស់គ្នាធ្វើរាល់ថ្ងៃ are your habits or actions taking you towards the person you want to become? តើទម្លាប់ដែលអ្នកទាំងអស់គ្នាធ្វើរាល់ថ្ងៃតើនាំឲ្យអ្នកទាំងអស់គ្នាឆ្ពោះទៅកាន់អ្វីឬក៏នរណាម្នាក់ដែលអ្នកចង់ធ្វើដែរឬទេ Or in other words, the person who God has called you to be. ឬក៏យើងអាចនិយាយម្យ៉ាងទៀតថាតើវានាំអ្នកទៅកាន់អ្វីឬក៏នរណាដែលព្រះជាម្ចាស់ចង់ហៅត្រាស់ហៅអ្នកដែរឬទេ Or if you're honest, you think actually, well, not really. Actually, I'm drifting away. Actually, I'm not getting there. ឬក៏អ្នកទាំងអស់គ្នានិយាយឲ្យស្មោះត្រង់ខ្លួនឯងថាខ្ញុំអត់បានទៅដល់កន្លែងហ្នឹងទេខ្ញុំចាប់ផ្ដើមបែកឆ្វេងហើយ So here's the challenge for you. ឥឡូវនេះគឺជាអ្វីដែលពិបាកសម្រាប់អ្នកទាំងអស់គ្នា I want you to encourage to install one
good habit that will take you to the person who you want to become. ឥឡូវខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាដើម្បីដាក់ចូលនៅទម្លាប់មួយល្អមួយសម្រាប់អ្នកទាំងអស់គ្នាថាតើយើងចង់ខ្លាចទៅជាអ្នកណាថ្ងៃអនាគតទម្លាប់នោះដើម្បីនាំអ្នកទាំងអស់គ្នាទៅកន្លែងនោះ I'll give you some examples. ខ្ញុំឲ្យឧទាហរណ៍មួយ You might say, I will never ever again hit the snooze button. ខ្ញុំយើងអាចនិយាយថាខ្ញុំផែជាមិនចុចម៉ោងរោហើយកេងបន្តទៀត I will get up right away. ខ្ញុំនឹងក្រោកភ្លាមនៅពេលដែលម៉ោងខ្ញុំរោ Or I will read the Bible before Facebook. ឬក៏ខ្ញុំអានព្រះបន្ទូលរបស់ព្រះមុនពេលខ្ញុំលេង Facebook I'm going to work out 3 times a week. ខ្ញុំត្រូវការហាត់ប្រាណ3ដងក្នុងមួយសប្តាហ៍ In order to get where God has called you to be, you need also to break bad habits. ដើម្បីឲ្យអ្នកទាំងអស់គ្នាទៅកាន់ឬក៏ឈោងចាប់នៅអ្វីដែលព្រះជាម្ចាស់ចង់ឲ្យអ្នកទាំងអស់គ្នាធ្វើអ្នកទាំងអស់គ្នាត្រូវតែបំបត្តិរាល់ទម្លាប់ដែលអត់ល្អទាំងប៉ុន្មាន It could be that you say, actually, I stopped drinking coffee with sugar because I want to be in shape. អ្នកទាំងអស់គ្នាអាចនិយាយថាខ្ញុំចង់ញ៉ាំកាហ្វេដែលអត់មានជាតិស្ករនៅពីព្រោះថាខ្ញុំចង់ខ្លាចទៅជាម្នាក់ដែលមានរាងស្អាត Or I stopped spending time with friends because I just drink too much beer with them. ពីព្រោះឬក៏មួយអ្នកទាំងអស់គ្នាចង់និយាយថាខ្ញុំនឹងឈប់នៅជាមួយនឹងមិត្តភ័ក្តិដែលនាំឲ្យខ្ញុំផឹកស្រាច្រើន Or you like shopping so much. ឬក៏អ្នកទាំងអស់គ្នាគិតថាខ្ញុំចូលចិត្តដើរផ្សារឬចូលចិត្តទិញអីវ៉ាន់ច្រើន You say, okay, I stop buying stuff online. Actually, stuff I don't really need. ខ្ញុំឈប់ទិញអីវ៉ាន់ឬក៏មើលអ្វីៗដែលនៅក្នុងអនឡាញនឹងច្រើននឹងឈប់ទិញអ្វីៗដែលខ្ញុំអត់ត្រូវការសោះ Who do you want to be in 10, 20, or 40 years from now? តើអ្នកណាដែលអ្នកទាំងអស់គ្នាចង់ខ្លាយជានោះនៅក្នុងរយៈពេល10ឆ្នាំ20ឆ្នាំឬក៏រយៈពេល40ឆ្នាំចាប់ពីឥឡូវហ្នឹងទៅ Today is the day to start building new habits that will take you there. ឥឡូវថ្ងៃនេះគឺជាថ្ងៃដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមបង្កើតនៅទម្លាប់ថ្មីដើម្បីនាំអ្នកទាំងអស់គ្នាទៅកាន់ទីនោះ Because of the excellent habit Daniel built, ពីព្រោះថាទម្លាប់ដែលល្អឥតខ្ចោះដែលលោកដានីយ៉ែលបានបង្កើត he became so successful. គាត់បានខ្លាចទៅជាម្នាក់ដែលពោពេញទៅដោយជ័យជំនះ He prayed 3 times a day. គាត់បានអធិដ្ឋាន3ដងក្នុងមួយថ្ងៃ And God blessed him so much ហើយបន្ទាប់មកព្រះជាម្ចាស់បានប្រទានពរគាត់យ៉ាងច្រើន that he stood out 10 times. ដែលគាត់អាចទៅជាម្នាក់ដែលលេចធ្លោជាងគេ10ដង Jesus spent regular time alone out in the wilderness to pray. ព្រះយេស៊ូវទ្រង់បានចំណាយពេលវេលាម្នាក់ឯងដើម្បីក្នុងការអធិដ្ឋានយ៉ាងច្រើន All successful people have developed excellent habits. រាល់អ្នកដែលមានជោគជ័យទាំងអស់គាត់បានអភិវឌ្ឍឬក៏អនុវត្តខ្លួនគាត់នៅទម្លាប់ដែលល្អ Because excellent habits will take you one step at a time towards your goal. ពីព្រោះថាទម្លាប់ដែលល្អឥតខ្ចោះទាំងនោះហើយដែលនាំឲ្យអ្នកទាំងអស់គ្នាបន្តិចម្ដងឈានចូលទៅដល់គោលដៅរបស់អ្នក Or as we have seen actually last week, ឬក៏អ្នកទាំងអស់គ្នាឃើញហើយកាលពីសប្តាហ៍មុន small, daily, seemingly insignificant improvements រាល់ដំណើរការឬក៏អ្វីដែលយើងធ្វើជាសកម្មភាពយ៉ាងសំខាន់បន្តិចបន្តួចនោះ when done consistently over time ដែលយើងធ្វើជារៀងរាល់ថ្ងៃក្នុងអំឡុងពេលយូរណាមួយ That's why we want to develop habits. នេះហើយគឺជាមូលហេតុដែលយើងចង់អភិវឌ្ឍរាល់ទម្លាប់របស់យើង They lead to stunning results. វានឹងបង្ហាញនៅលទ្ធផលដែលគួរឲ្យភ្ញាក់ផ្អើល So again, I want to encourage you to start small. ហើយម្ដងទៀតខ្ញុំចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាដើម្បីចាប់ផ្ដើមអ្វីមួយដែលតូចបានហើយ And once you have acquired this small habit, នៅពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមចំណុចមួយដែលតូចយ៉ាងនេះ grow it from there. ហើយយើងខ្លាចទៅជាទម្លាប់អ្នកទាំងអស់គ្នាអាចអភិវឌ្ឍវាទៅពីកន្លែងនោះ And then you will become the person who God has called you to be. បន្ទាប់មកអ្នកនឹងខ្លាចទៅជាម្នាក់ដែលព្រះជាម្ចាស់ចង់ត្រាស់ហៅអ្នក So I invite you to share this video if this is of value. Share it with your friends. ខ្ញុំចង់អញ្ជើញអ្នកទាំងអស់គ្នាដើម្បីចែកចាយវីដេអូមួយនេះពីព្រោះថានេះគឺមានតម្លៃមែនទែនសម្រាប់មិត្តភក្តិរបស់អ្នក And invite your friends to come back next week for lesson number 5. ហើយសូមអញ្ជើញមិត្តភក្តិបងប្អូនផងដើម្បីឲ្យគាត់មកចូលរួមនៅក្នុងសប្តាហ៍ក្រោយនៅវគ្គលេខ5 So see you next week
For lesson number 5, have a great week. God bless you. សូមជួបគ្នាម្ដងទៀតនៅវគ្គទី5ជាមួយនឹងអ្នកទាំងអស់គ្នា